ទស្សនិកជនជាទីមេត្រីគណៈពេលដែរកំណើននៃករណីឆ្លងដោយសារតែជំងឺ Covid-19 នៅតែបន្តកើនឡើងប្រមុខអង្គការសុខភាពពិភពលោកក៏បានចេញការព្រមានមួយបន្ថែមទៀតដោយអំពាវនាវសូមកុំខ្ជះខ្ជាយនៅក្នុងការទប់ស្កាត់នៅវីរុសរាតត្បាតសកលមួយនេះលោកចិនស្រីអ្នកតាមដានប្រតិកម្មអន្តរជាតិរបស់ BTV មួយរូបទៀតនឹងលំអិតជូនដល់ទស្សនិកជនបន្ថែមលោកស្រីជុំវិញការព្រមានមួយទៀតរបស់ប្រមុខអង្គការ WHO ថាកុំខ្ជះខ្ជាយពេលវេលានៅក្នុងការទប់ស្កាត់COVID-19 នេះចង់សំដៅទៅលើពេលវេលាអ្វីខ្លះដែរបាទលោកតេត្រូសគឺសំដៅទៅលើបុណ្យចូលឆ្នាំថ្មីសកលឆ្នាំ2021នឹងហើយពីព្រោះមានក្តីបារម្ភអ្នកជំនាញផ្នែកជំងឺឆ្លងរបស់អង្គការសុខភាពសកលមួយនេះបានលើកឡើងជាញឹកញាប់ពាក់ព័ន្ធនឹងកំណើននៃការឆ្លងរាលដាលប្រចាំថ្ងៃនៃវីរុស COVID-19 នៅទូទាំងពិភពលោកប្រសិនបើប្រជាពលរដ្ឋមិនរក្សាគម្លាតសុវត្ថិភាពហើយនឹងចូលរួមអបអរសាទរបុណ្យណូអែលក៏ដូចជាបុណ្យចូលឆ្នាំថ្មីនឹងក៏គ្រឹកក្រែងយ៉ាងខ្លាំងពេកអញ្ចឹងបានជាលោកតេត្រូសអធិនោមគេព្រះយេស៊ូវប្រមុខអង្គការសុខភាពពិភពលោកនឹងបាននិយាយដោយលាយឡំនឹងការព្រមានថាកំណើននៃការឆ្លងរាលដាលវីរុស COVID-19 នៅពេលខាងមុខគឺក្រោយពេលចូលឆ្នាំថ្មីនេះអាចនឹងកើនឡើងទ្វេដងបើប្រៀបធៀបនឹងកំណើននៃការឆ្លងប្រចាំថ្ងៃនៅពេលបច្ចុប្បន្ននេះគឺកើនឡើងខ្លាំងរួចជាស្រេចទៅហើយអញ្ចឹងគេមើលឃើញថានៅពេលបច្ចុប្បន្ននេះគឺគ្រាន់តែក្នុងមួយថ្ងៃក្នុងរយៈពេល24ម៉ោងចុងក្រោយគិតត្រឹមថ្ងៃសុខនេះគឺមានមនុស្សឆ្លងថ្មីនៅទូទាំងពិភពលោករហូតដល់ទៅ665,410នាក់អញ្ចឹងក្នុងមួយថ្ងៃជាងកន្លះលានអ្នកឯនោះហើយក្នុងរយៈពេល24ម៉ោងចុងក្រោយគិតត្រឹមថ្ងៃសុក្រនេះដែរគឺមានមនុស្សស្លាប់រហូតដល់ទៅ11,722នាក់ដូច្នេះស្លាប់មួយថ្ងៃជាង10,000ហើយនឹងឆ្លងមួយថ្ងៃជាងកន្លះលានដែរជាងដំណើរឆ្លងខ្លាំងមែនទែនឆ្លងក្នុងល្បឿនលឿនហើយបើគិតពីរយៈពេល24ម៉ោងត្រឹមថ្ងៃប្រហ័សម្សិលមិញដែរក្នុងរយៈពេល24ម៉ោងដូចគ្នាគឺមានមនុស្សឆ្លងនៅទូទាំងពិភពលោកក្នុងមួយថ្ងៃនេះគឺមានរហូតដល់ទៅ684,699នាក់អញ្ចឹងមួយថ្ងៃនឹង60ម៉ឺនជាងដូចគ្នាជិត70ម៉ឺនមួយថ្ងៃនឹងហើយក្នុងរយៈពេល24ម៉ោងគិតត្រឹមថ្ងៃប្រហ័សម្សិលមិញនេះគឺមានមនុស្សស្លាប់រហូតដល់ទៅ13,481នាក់ដែលចំណុចនឹងហើយនៅថ្ងៃទី25ខែធ្នូនេះគឺពិធីបុណ្យណូអែលត្រូវបានប្រារព្ធនៅទូទាំងពិភពលោកប៉ុន្តែទោះយ៉ាងណាក៏ដោយក៏មិនសូវមើលទៅហាក់ដូចជាមិនក្រឹកក្ក្រែងប្រមាណដែរអញ្ចឹងហើយបានជាប្រមុខអង្គការសុខភាពពិភពលោកលោកតេត្រូសអាធនោមគុយព្រេយូសុបបានព្រមានថាកុំខ្ជះខ្ជាយឬខ្ជះខ្ជាយពេលវេលាក្នុងការទប់ស្កាត់ការឆ្លងរាលដាលវីរុស COVID-19 គឺលោកតេត្រូសចង់សម្ដៅទៅលើពិធីបុណ្យផ្សេងៗតាមបែបសាសនាដូចជានៅខាងប្រទេសឥណ្ឌាជាដើមនឹងដែលមានការជួបជុំកាលណាមានការជួបជុំវាជាឱកាសល្អក្នុងការឆ្លងរាលដាលវីរុស COVID-19 ដែលពិភពលោកកំពុងតែព្រួយបារម្ភនឹងបាទនៅក្នុងរយៈពេល2ខែចុងក្រោយនេះថាតើតំបន់ណាខ្លះដែលមានកំណើននៃករណីឆ្លងជំងឺ COVID-19 កើនឡើងខ្ពស់បំផុតបើប្រៀបធៀបទៅនឹងត្រីមាសទី2ដើមឆ្នាំ2020បាទបើប្រៀបធៀបគ្នាគឺកើនឡើងទ្វេដងកើនឡើងជិត3ដងឯនោះ2ដងជិត3ដងបើប្រៀបធៀបនឹងត្រឹមឆមាសទី2នៃឆ្នាំ2020នេះហើយតំបន់ដែលឆ្លងច្រើនជាងគេគឺសហរដ្ឋអាមេរិកនឹងជាប់លេខ1រហូតមកដល់ហើយដែលមានអ្នកឆ្លងសរុបក៏ច្រើនជាងគេអ្នកស្លាប់សរុបក៏ច្រើនជាងគេហើយនឹងអ្នកឆ្លងប្រចាំថ្ងៃនឹងក៏ច្រើនជាងគេទៀតគេសង្កេតឃើញថានៅសហរដ្ឋអាមេរិកក្រោយពីការបោះឆ្នោតនោះគឺកំណើននៃការឆ្លងថ្មីមួយថ្ងៃមួយថ្ងៃច្រើនមែនទែនដែលទៀបបំផុតក៏ដល់ប្រកប150,000នាក់ដែលក្នុងរយៈពេល24ម៉ោងចុងក្រោយនេះគឺសហរដ្ឋអាមេរិកមានករណីឆ្លងថ្មីប្រចាំថ្ងៃដល់ទៅ193,030នាក់តែមួយថ្ងៃទេហើយនៅក្នុងនោះគឺសហរដ្ឋអាមេរិកមានមនុស្សស្លាប់មួយថ្ងៃដូចគ្នានឹងដល់ទៅ2,835នាក់អញ្ចឹងសហរដ្ឋអាមេរិកមានករណីឆ្លងច្រើនជាងគេបើប្រៀបធៀបនឹងត្រីមាសទី2ហើយបន្ទាប់មកទៀតបណ្ដាប្រទេសមួយចំនួននៅសហភាពអឺរ៉ុបពីព្រោះប្រទេសនៅអឺរ៉ុបនឹងគឺមាន
ប្រទេស8ទៅហើយដែលមានករណីឆ្លងច្រើនជាងគេនៅក្នុងនោះមានប្រទេសរុស្ស៊ីប្រទេសបារាំងមានអង់គ្លេសអ៊ីតាលីអេស្ប៉ាញអាល្លឺម៉ង់ហើយរហូតមកដល់ប៉ូឡូញរហូតមកដល់អ៊ុយក្រែនដែលប្រទេសទាំងអស់នេះទាំង8ប្រទេសនៅសហភាពអឺរ៉ុបនោះគឺមានករណីឆ្លងសរុបរហូតដល់ខ្ទង់លានទៅហើយដែលចុងក្រោយគេនេះប្រទេសអ៊ុយក្រែនគឺបានមកលានជាងដែរគឺមកលាន1132នាក់អញ្ចឹងសហភាពអឺរ៉ុបនោះគឺមានកំណើនខ្ពស់ជាងគេចំណែកនៅក្នុងតំបន់អាស៊ីតំបន់អាស៊ីនៅអាស៊ីខាងត្បូងគឺមានតែខាងឥណ្ឌាទេមានករណីច្រើនឆ្លងច្រើនជាងគេដែលជាប់លេខ2នៅលើពិភពលោកឥណ្ឌាដែលមានករណីឆ្លងសរុបច្រើនជាងគេដល់ទៅ10លានអ្នកជាងហើយនៅខាងប្រទេសឥណ្ឌាចំណែកនៅតំបន់អាស៊ីអាគ្នេយ៍អាស៊ាននេះគឺមានតែប្រទេស4ទេមានប្រទេស4ដែលមានករណីឆ្លងច្រើនជាងគេប្រចាំថ្ងៃនិងមានមនុស្សស្លាប់ច្រើនជាងគេប្រចាំថ្ងៃគឺមានឥណ្ឌូនេស៊ីហ្វីលីពីនមីយ៉ាន់ម៉ានិងម៉ាឡេស៊ីនៅឥណ្ឌូនេស៊ីហ្នឹងក្នុងរយៈពេល24ម៉ោងចុងក្រោយហ្នឹងគឺមានមនុស្សឆ្លងថ្មីក្នុងមួយថ្ងៃដល់ទៅ7199នាក់ឯណោះហើយក្នុងនោះមានមនុស្សស្លាប់181នាក់ដែរអញ្ចឹងបើប្រៀបធៀបនឹងសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបគឺនៅតំបន់អាស៊ីនេះមានករណីឆ្លងហាក់ដូចជាទ្រោមចុះទៅវិញទៅហើយប៉ុន្តែនៅពេលបច្ចុប្បន្ននេះខាងអាមេរិកនិងអឺរ៉ុបគឺមានករណីឆ្លងខ្ពស់ជាងគេនៅលើពិភពលោកបើប្រៀបធៀបនឹងត្រឹមរយៈពេលត្រីមាសទី2នៅឆ្នាំ2020នេះបាទសូមអរគុណលោកសរីមសម្រាប់ការលំអិតព័ត៌មាននេះជូនដល់ទស្សនិកជននៅក្នុងថ្ងៃនេះបាទអរគុណ